ទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំមករបៀបថាប្រាប់ចំណោទទី1ទំព័រទី42អឺគណិតវិទ្យាថ្នាក់ទី6កឥឡូវនេះយើងមើលមកចំណោទទី1គេថាគេរៀបរបងថ្មមួយដែលមានប្រវែង18ម៉ែត្រនិងកម្ពស់ 2.2 ម៉ែត្រគេដាក់កកណនាផ្ទៃក្រឡារបងខតើគេត្រូវការដុំគេថាតើគេត្រូវការឥដ្ឋប៉ុន្មានដុំបើគេដឹងថា1ម៉ែត្រការ៉េប្រើឥដ្ឋ50ដុំចាឥឡូវនេះយើងអានចំណោទលេងៗសិនទៅបើយើងអត់យល់កន្លែងណាចាសូមអានចំណោទលេងៗសិនទៅបន្ទាប់មកយើងធ្វើការត្រៀមបិចត្រៀមសៀវភៅទុកសរសេរចម្លើយរបស់ចំណោទទី1ហ្នឹងសូមអធិស្ឋានបងប្អូនទាំងអស់គ្នាកន្លែងនេះមានភាពរអាក់រអួលបន្តិចសូមបងប្អូនកុំយល់ទោសអីចោះចាវាមានភាពរអាក់រអួលតិចបងប្អូនសូមអធិស្ឋានឲ្យផងបងប្អូនទាំងអស់គ្នាចាបន្ទាប់មកយើងដាក់ប្រមាណវិធីដូចទៅតែហ្នឹងប្រមាណវិធីមកយើងសរសេរមកតបមកយើងដាក់របៀបឆ្លើយបើបងប្អូនមើលអត់សូវគុំប្រកែកប្រកាន់ខ្ញុំអីព្រោះអីវាមកពីអ៊ីនធឺណិតដែរចាតបមកយើងធ្វើការដាក់មកអឺសម្លើយសំណួរយើងមកយើងដាក់ថាវាមានភាពរអាក់រអួលតិចសូមប្រកែកប្រកាន់ឲ្យបងប្អូនទាំងគ្នាយើងដាក់ថាគណនាយើងដាក់បើយើងគួរដាក់យើងដាក់ថាគណនាផ្ទៃក្រឡារបងពីព្រោះអីគេសួរគណនាផ្ទៃក្រឡារបងអញ្ចឹងយើងត្រូវដាក់ថាគណនាផ្ទៃក្រឡារបងដែរយើងត្រូវដាក់អញ្ចឹងដែរចាយើងដាក់មកយើងទៅសេថាគណនាផ្ទៃក្រឡារបងយើងដាក់មកបន្ទាប់មកយើងត្រូវយក18ម៉ែត្រគុណជាមួយនឹង 2.2 ម៉ែត្រស្មើមកតើឥឡូវយើងមកគុណទាំងអស់គ្នា18គុណនឹង 2.2 យ៉ាយើងដាក់មក8 2ដង16សេលេ6ត្រូវទុក1 2ម្ដង2 2នឹង1 3ដាក់មក8 2ដង16សេលេ6ត្រូវទុក1 2ម្ដង2 2នឹង1 3ដដែលយើងដាក់មកឃើញ6 9 3ហើយយើងចុចមកចាអញ្ចឹងគឺចម្លើយគឺឃើញ 39.6 តបមកយើងមើលនេះយើងមើលចំណាយើងមើលវាសំណួរគេមកយើងដាក់ថារកចំនួនដុំឥដ្ឋដែលគេត្រូវការព្រោះអីគេសួរថាតើគេត្រូវការឥដ្ឋប៉ុន្មានដុំបើគេដឹងថា1ម៉ែត្រការ៉េប្រើឥដ្ឋ50ដុំអញ្ចឹងយើងត្រូវរកចំនួនដុំឥដ្ឋដែលគេត្រូវការចាតបមកយើងត្រូវយក90របៀបថាអានេះហាអាយើងនេះហ្នឹងនេះបងប្អូនហ្នឹងយើងមើលមកបើគេដឹងថា1ម៉ែត្រការ៉េប្រើឥដ្ឋ50ដុំចាអញ្ចឹងយើង មើលយើងដឹងថា1ម៉ែត្រការ៉េប្រើឥដ្ឋ50ដុំអញ្ចឹងយើងត្រូវយក3ចតអូ39.6ម៉ែត្រគុណនឹង50 50ហ្នឹងគេថា1ម៉ែត្រការ៉េប្រើដុំឥដ្ឋ50ណាអញ្ចឹងយើងដាក់មក39.6គុណនឹង50ចាយើងធ្វើការគុណទាំងអស់គ្នាគុណនឹង50 0 0 0 6 5ដង30 40ត្រូវទុក3 9 5ដងវា45 45 46 47 48អញ្ចឹងគឺ48សេលេខ8ត្រូវទុក4 5 3ដង15 15និង4 19យើងសេមក19ស្មើ0 0 8 9 1កាត់ក្បៀស01គឺ0ហ្នឹងខ្វែងចោលអញ្ចឹងចម្លើយដែលឃើញនោះគឺឃើញ1980ដុំចាតបមកយើងដាក់ឆ្លើយថាហើយថាហើយយើងត្រូវដាក់រមាំងកដែរព្រោះអីគេសួរមានកនិងខអញ្ចឹងយើងត្រូវដាក់រមាំងកយើងដាក់ថាផ្ទៃក្រឡារបងមានមកយើងដាក់មកផ្ទៃក្រឡារបងមាន39.6ដាក់មក39.6ម៉ែត្រអូបងប្អូនខ្ញុំភ្លេចប្រាប់ណាអានេះហាអាពេលគេសួររកផ្ទៃក្រឡាអញ្ចឹងយើងត្រូវផ្ទៃក្រឡា2ម៉ែត្រអញ្ចឹងយើងបដូរមកគឺជាម៉ែត្រការ៉េអញ្ចឹងយើងដាក់មកការ៉េតមកយើងត្រូវឆ្លើយខមួយទៀតព្រោះអីគេសួរមានពេលអញ្ចឹងហើយយើងត្រូវប្រើដាក់រមាំងខមួយទៀតយើងឆ្លើយថាចំនួនដុំឥដ្ឋដែលគេត្រូវការមានចំនួនដុំឥដ្ឋដែលគេត្រូវការមានយើងដាក់មកមាន1980ដុំត្រូវការមានដាក់មក1980ដុំចាប៉ុណ្ណឹងគឺហើយហើយចឹងគឺមានតែប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយបាយបាយ។